តុលាការធម្មនុញ្ញថៃបានសម្រេចក្នុងថ្ងៃទី4កញ្ញាដោយច្រានចោលញត្តិរបស់ក្រមជាតិនិយមថៃដែលស្នើឲ្យមានការពិនិត្យមើលឡើងវិញនៅលក្ខន្តិកៈជំវិញការចោះអនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជាថៃឆ្នាំ2021ស្ដីពីការអភិវឌ្ឍរួមគ្នានៅឈូងសមុទ្រថៃផ្អែកតាមព័ត៌មានចុះផ្សាយរបស់កាសែតបាងកកប៉ោះលោកផៃប៊ុននីតិតាវ៉ាន់អនុប្រធានគណបកបាឡាំងប្រជារដ្ឋបានលើកឡើងថាការដាក់ញត្តិទៅតុលាការធម្មនុញ្ញថៃពេលនេះធ្វើឡើងដោយលោកសំអាងថា MOU ដែលបានប្រើប្រាស់ដោយនាយកដ្ឋានសន្ធិសញ្ញានិងកិច្ចការច្បាប់និងក្រសួងការបរទេសថៃនេះត្រូវបានចុះហត្ថលេខាសម្រេចដោយរំលងការអនុម័តរបស់សភាថៃបន្ទាប់ពីបានពិនិត្យមើលឯកសារនិងភស្តុតាងដែលបានដាក់ដោយនាយកដ្ឋានសន្ធិសញ្ញានិងកិច្ចការច្បាប់តុលាការធម្មនុញ្ញថៃបានចាត់ទុកការអះអាងរបស់លោកផៃប៊ូននីតិតាវ៉ាន់ថាគ្រាន់តែជាគំនិតផ្ទាល់ខ្លួនប៉ុណ្ណោះពលមិនបានបង្ហាញភស្តុតាងត្រឹមត្រូវទេក្នុងន័យនេះចៅក្រមតុលាការធម្មនុញ្ញថៃបានបោះឆ្នោតក្នុងសម្លេង6លើ3ច្រានចោលញត្តិរបស់ក្រមជាតិនិយមថៃនិងបានចាត់ទុកការដាក់ញត្តិនេះថាមិនបានបំពេញតាមលក្ខណៈវិនិច្ឆ័យដែលមានចែងក្នុងនីតិវិធីច្បាប់តុលាការត្រឹមត្រូវទេគូជ្រាបថាក្រមអ្នកតវ៉ាជាតិនិយមថៃដែលមកពីគណៈបច្ចំទាស់បានប្រកាសមិនទទួលស្គាល់ជាដាច់ខាតនៅអនុសារណៈយោគយល់កិច្ចចរចាអភិវឌ្ឍប្រេងនិងឧស្ម័ននៅតំបន់ត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃដែលបានព្រមព្រៀងដោយលោកហ៊ុនសែននិងលោកថាក់ស៊ីនស៊ីណាវ៉ាត់កាលពីឆ្នាំ2001ក្រមអ្នកតវ៉ាជាតិនិយមថៃបានសម្ដែងក្តីបារម្ភថាក្រមឥទ្ធិពលនយោបាយដឹកនាំដោយត្រកូលថាក់ស៊ីនពេលនោះកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខាជាមួយកម្ពុជាកាលនោះនឹងធ្វើឲ្យថៃខាតប្រយោជន៍គួររំលឹកថាកាលពីអំឡុងចុងខែកុម្ភៈកន្លងទៅក្រមអ្នកតវ៉ាជាតិនិយមថៃមកពីបណ្ដាញកំណែទម្រង់ជាតិនិងមជ្ឈមណ្ឌលប្រជាជនការពាររាជាធិបតេយ្យថៃបានដាក់ញត្តិទៅកងទ័ពជើងទឹកកុំឲ្យបន្ទន់ជំហរចរចាជាមួយកម្ពុជាជាដាច់ខាតនឹងត្រូវតែធានាឲ្យបានថាដែនទឹកថៃនឹងមិនធ្លាក់ក្នុងកណ្ដាប់ដៃកម្ពុជាសូម្បីតែមួយចង្អាមជុំវិញបញ្ហាមួយនេះរដ្ឋាភិបាលកម្ពុជាតាមរយៈអ្នកនាំពាក្យលោកប៉ែនបូណាធ្លាប់បានបញ្ជាក់ថាកម្ពុជាគ្មានមហិច្ឆតាចង់បានទឹកដីពីប្រទេសជិតខាងណាមួយឡើយហើយក៏មិនឲ្យទឹកដីកម្ពុជាបាត់បង់ទៅកាន់ប្រទេសណាមួយដែរតាមពិតរដ្ឋាភិបាលកម្ពុជានៅពុំទាន់បានសម្រេចយ៉ាងណានៅឡើយទេពាក់ព័ន្ធនឹងដំណើរការគម្រោងអភិវឌ្ឍនៅតំបន់ឈូងសមុទ្រថៃនេះបើទោះបីជាភាគីថៃបានដាក់សំណើមកកម្ពុជាច្រើនលើកច្រើនសារក៏ដោយមួយវិញទៀតសំណុំរឿងដដែលមួយនេះក៏ធ្លាប់ត្រូវបានរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលលោកកៅរតនៈបញ្ជាក់កាលពីខែមករាឆ្នាំ2024នេះថាកម្ពុជានឹងឈរលើជំហរស្មារភាពនិងយុត្តិធម៌ចំពោះការចរចាតំបន់ព្រេងត្រួតស៊ីគ្នានេះតាមលោកកៅរតនៈតំបន់ព្រេងត្រួតស៊ីគ្នាទំហំ 26,000 គីឡូម៉ែត្រការ៉េនឹងទាញបានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចដល់ប្រទេសទាំងពីរ